បាទគឺយើងគូនេះស្ទាត់ឲ្យបានច្រើនបងអូនបងបើសិនថាម៉ាត់ហ្នឹងយកទេណាស្ទាត់កាច់បោកយកបន្ទុកបានស្រួលបាទបាទចាប់ដើមតាមប្រគួតហើយយ៉ាទាត់មួយអត់ទៅនេះមកទឹកជង្គង់បាទទាត់ពីរអត់ត្រូវនេះមកទាត់វិញហាច់អើយ៉ាទាត់វិញទាត់វិញនេះមកអត់ខ្លាចទេទាត់ទៅទាត់មកក៏មិនខ្លាចដែរនេះមកនេះគឺជើងរន្ទះហើយខ្ញុំចង់លេងដូរជើងជាមួយគាត់អត់ត្រូវបាទអត់ទាន់ដូរដៃទៀតទេបាទគូនេះគឺទាត់ទៅទាត់មកបាទអ្នកដាក់ចង្វាក់លេងអត់ទាន់វាយចូលគ្នាម្ដាយទេបាទមានលោកបានមួយនេះមកកំពុងតែមើលបាច់ទៀតមានធ្លាក់មួយនេះមកទាត់ជើងក្រោមបាទអ្នកនៅព្រៃមានជ័យបាទជួយ share លោកចិត្តផងបាទបាទអត់ទាន់លុបទៅលុបមកបាទអានេះមកទាន់វិញអូបាទនេះមកបាទនេះមកទាន់យូมาตอดโยบันบ้านอ่ะบ้าเนี่ยตึงเนี่ยมามันตอนบ้านจริงสบายจริงๆคลุ้นอ่ะนี่มานี่มาตอดมาเชิญเว้ยเอาตอดเข้ามีไอ้ล่ะบ้าអាឌីម៉ាកំពុងតាមមើលសបាច់បាទញាក់ទៅញាក់មកជុកគាត់អូដាក់ដាក់ទៅអាស្ដាយមែនតើអាឌីម៉ាបាយចិត្តដល់មកអើយបាយThank you.
ីម៉ាចូលហើយដល់មកឥឡូវអើយចាញ់បន្ទុកទេអត់ស្វ័យទេបាន19មែនបាទទីមកបានគាត់បានចូលໄວបាទម៉ាត់មិនងាយទេបាទ Round 2ម៉ាត់មិនងាយដល់បងI'm sorry.